សូមគោរពនិងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីអង្គការ CPU ដែលជំនាញកុសលវិច័យបង្ហាញអារម្មណ៍រន្ធត់ពន់ពេកក្រោយចុះពិនិត្យសាកសពក្មេងរងគ្រោះ2នាក់ដែលត្រូវឃាតករសម្លាប់នៅខេត្តព្រះសីហនុភ្នំពេញអង្គការ Shell Production Unit ហៅកាត់ថា CPU របស់អូស្ត្រាលីដែលមានជំនាញកុសលវិច័យពិសេសករណីដែលកើតឡើងចំពោះកុមារនៅកម្ពុជាបានបង្ហាញអារម្មណ៍រន្ធត់ពន់ពេកចំពោះភាពប្រីផ្សៃនៃការប្រព្រឹត្តរបស់ជនបង្ករហូតដល់ថ្នាក់រកពាក្យនិយាយមិនបានតាមរយៈ Facebook ផ្លូវការនៅរសៀលថ្ងៃទី30ខែឧសភាឆ្នាំ2019នេះអង្គការ CPU បានសរសេរយ៉ាងដូចនេះថាភាពប្រីផ្សៃនៃព្រឹត្តិការណ៍នេះធ្វើឲ្យសូម្បីតែអ្នកជំនាញដែលមានបទពិសោធន៍ច្រើនឆ្នាំមានភាពរន្ធត់និងរោគពាក្យមកនិយាយមិនបានគ្រប់ធនធានដែលយើងមានកំពុងធ្វើការប្រើប្រាស់ដើម្បីរកអត្តសញ្ញាណរបស់ជនល្មើសយើងនឹងធ្វើគ្រប់យ៉ាងដើម្បីចាប់ជនល្មើសមកដណ្ដើមទោសតាមច្បាប់យ៉ាងណាក៏ដោយអង្គការ CPU បានបញ្ជាក់ទៀតថារហូតមកដល់ពេលនេះក្រុមការងាររបស់ CPU ក្នុងកិច្ចសហប្រតិបត្តិការជាមួយកម្លាំងនគរបាលខេត្តព្រះសីហនុនិងក្រសួងមហាផ្ទៃបន្តស៊ើបអង្កេតនិងប្រមូលភស្តុតាងទាក់ទងករណីឃាតកម្មរបស់ក្មេងអាយុចាស់ក្មេងប្រុសអាយុ2ឆ្នាំនិងបាត់ល្មើសរំលោភសម្រាប់ក្មេងស្រីអាយុ10ឆ្នាំនៅខេត្តព្រះសីហនុនៅថ្ងៃទី29ខែឧសភាឆ្នាំ2019ក្រុមស៊ើបអង្កេតនិងក្រុមកុសលវិច័យ CPU បន្តប្រតិបត្តិការនៅកន្លែងកើតហេតុក្នុងឃុំកូគីស្រុកព្រៃនុកខេត្តព្រះសីហនុបានសាកសពក្មេងរងគ្រោះដែលប្រឡាក់ទៅដោយឈាមត្រូវបាននគរបាលរកឃើញនៅទីលំនៅរបស់ពួកគេនៅម៉ោង 3:15 នាទីរសៀលថ្ងៃទី29ខែឧសភាឆ្នាំ2019បន្ទាប់ពីឪពុកម្ដាយរបស់ពួកគេបានចេញទៅធ្វើការភ្លាមៗក្មេងស្រីរងគ្រោះនៅមានជីវិតនៅឡើយពេលដែលរកឃើញប៉ុន្តែត្រូវការសង្គ្រោះបន្ទាន់ទើបបញ្ជូនទៅកាន់មន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុដើម្បីឲ្យ CPU រៀបចំការផ្លាស់ប្ដូរមកព្យាបាលនៅភ្នំពេញដោយសារមុខរបួសធ្ងន់ពេកក្មេងស្រីរងគ្រោះបានស្លាប់បន្ទាប់ពីប្រមាណម៉ោងក្រោយអង្គការនេះបន្ថែមថាអ្នកជំនាញមិនអាចយល់ពីព្រឹត្តិការណ៍អំពើហិង្សាដែលបានប្រហារលើក្មេងទាំងពីររូបនោះទេហើយ CPU សង្កត់ធ្ងន់ទៀតថាអ្នកជំនាញមិនសម្រាកឡើយទាល់តែយើងបានធ្វើការចាប់ខ្លួននិងធ្វើការផ្ដន់ទាទោសជនល្មើសចាសសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តមុននឹងជម្រាបលាសូមមេត្តាចុច Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណសូមគោរពលា